ទូរទស្សនិកជនជាទីគោរពព័ត៌មានជាដំបូងរដ្ឋមន្ត្រីក្រសួងកសិកម្មទទួលជួបសម្ដែងការគូសំជាមួយអាដាមសេនតូដាម៉ូស៊ូម៉ាតូឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋឥណ្ឌូនេស៊ីប្រចាំកម្ពុជាឯកឧត្តមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងថ្នាក់ដឹកនាំបានទទួលជួបសម្ដែងការគូសំជាមួយឯកឧត្តមសាន់តូដាម៉ូស៊ូម៉ាតូឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋឥណ្ឌូនេស៊ីប្រចាំព្រះរាជាណាចក្រកម្ពុជាក្នុងជំនួបនេះឯកឧត្តមបានសម្ដែងនៅការស្វាគមន៍និងក្តីរីករាយចំពោះកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរនិងវត្តមានអង្គរកម្ពុជាមាននៅលើទីផ្សារឥណ្ឌូនេស៊ីដើម្បីធានាបាននូវសន្តិសុខស្បៀងឯកឧត្តមគូបញ្ជាក់ថាកម្ពុជាកំពុងជំរុញការនាំចេញកសិផលកម្ពុជាឲ្យបានច្រើនទៅលើទីផ្សារអន្តរជាតិប្រកបដោយគុណភាពនិងតម្លៃបន្ថែមខ្ពស់ទន្ទឹមនេះដែរកម្ពុជាបើកទូលាយនិងស្វាគមន៍អ្នកវិនិយោគនៅក្នុងខ្សែច្រវាក់ផលិតកម្មពិសេសនៅកម្រិត upstream លើការកែច្នៃវេចខ្ចប់អង្ករសម្រាប់នាំចេញផ្ទាល់ទៅកាន់ទីផ្សារឥណ្ឌូនេស៊ីនិងទីផ្សារអន្តរជាតិឯកឧត្តមបានបញ្ជាក់បន្ថែមថាក្រៅពីអង្ករកម្ពុជានៅមានផលិតផលសក្តានុពលជាច្រើនទៀតដូចជាស្វាយចន្ទីម្រេចនិងវារីវប្បកម្មទឹកសាបផងដែរទូរទស្សនិកជនជាទីគោរពព័ត៌មានជាបន្តអាដាមឧត្តមសេនីយ៍គតិសង្ឃបឌិតគុណគឹមថ្លែងថារាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតបន្តយកចិត្តទុកដាក់ចំពោះការរស់នៅនិងជីវភាពរបស់អតីតយុទ្ធជនគ្រប់រូបឲ្យកាន់តែល្អប្រសើរថ្លែងក្នុងពេលអញ្ជើញចុះជួបសម្ដេចសំណាលសួរសុខទុក្ខចែកអំណោយជូនអតីតយុទ្ធជនកម្ពុជាដែលមានជីវភាពខ្វះខាតនិងងាយរងគ្រោះដោយសារទឹកជំនន់កន្លងមករស់នៅលើដីសម្បត្តិសង្គមគិច្ចខេត្តកំពង់ធំឯកឧត្តមនាយឧត្តមស្នេហ៍គតិសង្ឃបណ្ឌិតគុណគឹមអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាថ្លែងថារាជរដ្ឋាភិបាលកម្ពុជានៅតែបន្តយកចិត្តទុកដាក់ចំពោះការរស់នៅនិងជីវភាពរបស់អតីតយុទ្ធជនគ្រប់រូបឲ្យកាន់តែល្អប្រសើរក្នុងឱកាសនោះដែរនាយឧត្តមស្នេហ៍គុណគឹមបាននាំមកនៅសេចក្តីនឹករលឹកនឹងការសាកសួរសុខទុក្ខពីសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាជូនដល់អតីតយុទ្ធជនទូទាំងខេត្តកំពង់ធំឯកឧត្តមក៏បានថ្លែងអំណរគុណដល់ប្រព័ន្ធស្បៀងបម្រុងកម្ពុជានិងអគ្គនាយកដ្ឋានកសិកម្មក្នុងការចាត់ចែងដឹកជញ្ជូនកញ្ចប់ស្បៀងនិងកញ្ចប់គ្រាប់ពូជបន្លែសម្រាប់ចែកជូនដល់អតីតយុទ្ធជននិងគ្រួសារនាពេលនេះដែលក្នុងមួយគ្រួសារទទួលបានមួយកញ្ចប់ស្បៀងអង្ករ25គីឡូក្រាមមី1កេសត្រីខកំប៉ុង1យួរទឹកត្រី1យួរទឹកស៊ីអ៊ីវ1យួរនិងទឹកបរិសុទ្ធ1កេសរួមនឹងមួយកញ្ចប់គ្រាប់ពូជបន្លែនាយឧត្តមសេនីយ៍គុណគឹមបានគូបញ្ជាក់ថាដើម្បីឆ្លើយតបទៅនឹងការលំបាកនិងលើកស្ទួយជីវភាពរបស់អតីតយុទ្ធជនសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតប្រធានសមាគមអតីតយុទ្ធជនកម្ពុជាបានណែនាំឲ្យបន្តសកម្មភាពដំណើរការសាងសង់ផ្ទះនិងរៀបចំដីសម្បត្តិសង្គមគិច្ចសម្រាប់ចែកជូនអតីតយុទ្ធជនក្រីក្រជាបន្តបន្ទាប់ក្នុងឱកាសនោះនាយឧត្តមសេនីយ៍គុណគឹមក៏បានជំរុញឲ្យថ្នាក់ដឹកនាំសមាគមគ្រប់ថ្នាក់ត្រូវបន្តយកចិត្តទុកដាក់ដល់អតីតយុទ្ធជនដែលកំពុងរស់នៅតាមឃុំសង្កាត់ត្រូវបែងចែកភារកិច្ចគ្នាចុះជួបសំណេះសំណាលផ្សារភ្ជាប់ទំនាក់ទំនងឲ្យកាន់តែជិតស្និទ្ធជាមួយអតីតយុទ្ធជនតាមគ្រួសារតាមខ្នងផ្ទះនីមួយៗឯកឧត្តម W. Patrick Murphy ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាបានលើកឡើងពីគោលបំណងផ្តល់ឱកាសការងារនិងអាហារូបករណ៍ដល់សិស្សនិស្សិតខ្មែរអ៊ីស្លាមដើម្បីពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាឲ្យកាន់តែរឹងមាំនិងប្រសើរឡើងថែមទៀតឯកឧត្តមឯកអគ្គរដ្ឋទូតបានលើកឡើងយ៉ាងដូចនេះនាឱកាសចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយឯកឧត្តមអូស្មានហាសាន់ទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនាព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2023នៅវិមានសន្តិភាពឯកឧត្តមអូស្មានហាសាន់បានលើកឡើងពីសុខដុមនីយកម្មនៅកម្ពុជាក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងតមកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបច្ចុប្បន្នធ្វើឲ្យប្រទេសបើកទូលាយលើគោលនយោបាយសេរីភាពសុខសន្តិភាពសម្រាប់ប្រជាពលរដ្ឋគ្រប់រូបដោយមិនប្រកាន់ពូជសាសន៍និងសាសនាដែលជាហេតុធ្វើឲ្យកម្ពុជាមានការរីកចម្រើននិងមានការអភិវឌ្ឍលើគ្រប់វិស័យជាពិសេសសហគមន៍អ៊ីស្លាមក៏ទទួលបាននូវការយកចិត្តទុកដាក់និងការផ្ដល់ជូនឲ្យមានតំណាងសហគមន៍ក្លាយជាថ្នាក់ដឹកនាំក្នុងស្ថាប័នព្រឹទ្ធសភា
រដ្ឋសភារាជរដ្ឋាភិបាលរដ្ឋលេខាធិការអនុរដ្ឋលេខាធិការមន្ត្រីការទូតជាន់ខ្ពស់អាជ្ញាធរថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងមន្ត្រីរាជការនានានាពេលថ្មីនេះរាជរដ្ឋាភិបាលក៏បានបញ្ចូលគ្រូបង្រៀនខ្មែរអ៊ីស្លាមក្នុងក្របខ័ណ្ឌរដ្ឋចំនួន 1500 នាក់ផងដែរឯកឧត្តមឯកអគ្គរដ្ឋទូតអាមេរិកក៏បានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបាននឹងកំពុងធ្វើសក្តានុពលកម្មជាតិសាសន៍និងដឹកនាំប្រទេសទទួលបានការរីកចម្រើននិងអភិវឌ្ឍលើគ្រប់វិស័យឯកឧត្តមក៏សូមអរគុណនិងកោតសរសើរចំពោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំឲ្យមានសុខសន្តិភាពគ្មានអំពើហិង្សានិងគ្មានការរើសអើងឯកឧត្តមឯកអគ្គរដ្ឋទូតក៏បានបង្ហាញពីបំណងរបស់ខ្លួនក្នុងការផ្តល់ឱកាសការងារនិងអាហារូបករណ៍ដល់សហគមន៍អ៊ីស្លាមដើម្បីពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការរវាងគ្នាឲ្យកាន់តែរឹងមាំនិងប្រសើរឡើងជាពិសេសក៏ដូចជាលើកកម្ពស់វិស័យការងារនិងអប់រំផងដែរទស្សនិកជនជាទីគោរពថ្នាក់ដឹកនាំក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជំរុញមន្ត្រីជំនាញខេត្តពោធិ៍សាត់ពន្លឿនការចុះបញ្ជីដីធ្លីនិងចេញប័ណ្ណកម្មសិទ្ធិជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សឯកឧត្តមសសុវណ្ណរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជំរុញមន្ត្រីជំនាញស្រយោដីខេត្តពោធិ៍សាត់ឲ្យពន្លឿនការចុះបញ្ជីដីធ្លីក្បាលដីដែលនៅសេសសល់និងចេញប័ណ្ណកម្មសិទ្ធិជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សឈានទៅបញ្ចប់នៅឆ្នាំ2025ដើម្បីឆ្លើយតបទៅនឹងគោលនយោបាយយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលកម្ពុជាលោកអោនសទ្ធាប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងស្រយោដីខេត្តពោធិ៍សាត់បានឲ្យដឹងថាលទ្ធផលនៃការចុះបញ្ជីដីធ្លីក្នុងខេត្តរបស់លោកគិតត្រឹមដំណាច់ខែតុលាឆ្នាំ2023គឺបានវាស់វែងនិងបញ្ចូលទិន្នន័យបានចំនួន312,2525 ក្បាលដីប្រកាសបិទផ្សាយរួចចំនួន307ភូមិមាន267,489 ក្បាលដីចេញប័ណ្ណកម្មសិទ្ធិរួច255,881មិនទាន់ចេញប័ណ្ណចំនួន11,608 ប័ណ្ណចែករួចចំនួន133,695 និងប័ណ្ណនៅសល់ចំនួន32,443លោកបញ្ជាក់ថាក្នុងខែតុលាជំរះការកកស្ទះចំនួន6,208 ក្បាលដីខែវិច្ឆិកាចំនួន1,852 ក្បាលដីខែធ្នូជាង 30,000 ក្បាលដីនិងផែនការបង្ហើយជាង 10,000 ក្បាលដីតាមរយៈនេះក្នុងនាមប្រធានមន្ត្រីក៏បានស្នើសុំបង្កើតឲ្យបាន6ក្រុមក្នុងមួយក្រុម25នាក់ក្នុងនោះបន្ថែមនិស្សិតសាកលវិទ្យាល័យភូមិន្ទកសិកម្មចំនួន30នាក់ឯកឧត្តមសសុវណ្ណរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានលើកឡើងថារាជរដ្ឋាភិបាលនីតិកាលទី7គឺជាអាណត្តិដឹកនាំបន្តរក្សាមរតកសន្តិភាពពីរាជរដ្ឋាភិបាលមុនដែលជាឫសកែវនៃដួងព្រលឹងជាតិខ្មែរដូច្នេះក្នុងអាណត្តិថ្មីនេះអ្វីៗដែលត្រូវធ្វើសម្រាប់ថ្ងៃអនាគតនោះគឺធ្វើយ៉ាងណាឲ្យឫសកែវនៃដួងព្រលឹងកាន់តែរឹងមាំដោយបានដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណចំនួន5គឺកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចីរភាពការងារចុះបញ្ជីដីធ្លីគឺជាការផ្ដល់នូវសិទ្ធិសុវត្ថិភាពផ្លូវច្បាប់ក្នុងការកាន់កាប់គ្រប់គ្រងបែងចែកអចលនទ្រព្យស្របច្បាប់ដល់ប្រជាពលរដ្ឋដែលទាមទារឲ្យមន្ត្រីជំនាញនិងអង្គភាពពាក់ព័ន្ធត្រូវខិតខំប្រឹងប្រែងនិងពន្លឿននៃការចុះបញ្ជីដីធ្លីនិងចេញប័ណ្ណកម្មសិទ្ធិជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សឈានទៅបញ្ចប់នៅឆ្នាំ2025ដើម្បីឆ្លើយតបទៅនឹងគោលនយោបាយយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលកម្ពុជាឯកឧត្តមបានកត់សម្គាល់ឃើញថានៅខេត្តពោធិ៍សាត់នៅសល់ជាង 10,000 ក្បាលដីត្រូវបង្ហើយនិងបិទបញ្ចប់នៅឆ្នាំ2025រួចបន្តទៅបណ្ដាខេត្តផ្សេងទៀតជាពិសេសនៅខេត្តកំពង់ឆ្នាំងដែលមានរហូតដល់ទៅ 60,000 ក្បាលដីមិនទាន់បានចុះបញ្ជីឯកឧត្តមស្នើឲ្យថ្នាក់ដឹកនាំមន្ទីរនិងមន្ត្រីរាជការនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងស្រយោដីខេត្តពោធិ៍សាត់ត្រូវបង្កើនការយកចិត្តទុកដាក់ខិតខំអនុវត្តនៅទូនីតិភារកិច្ចរបស់ខ្លួនក្នុងការបម្រើសេវាសាធារណៈប្រកបដោយតម្លាភាពបង្កើនជំនឿទុកចិត្តពីសំណាក់ប្រជាពលរដ្ឋនិងលើកកម្ពស់កិត្តិយសភាពជាតិកម្ពុជានៅខាងមុខនេះក្រសួងនឹងបណ្ដុះបណ្ដាលធនធានមនុស្ស150នាក់នៅដើមខែធ្នូឆ្នាំ2023រួចចុះអនុវត្តនៅតាមភូមិឃុំស្រុកខេត្តគោលដៅនាថ្ងៃទី10ខែធ្នូក្នុងនោះក៏មានខេត្តពោធិ៍សាត់ផងដែរដើម្បីពន្លឿនការចុះបញ្ជីដីធ្លីដែលនៅសល់និងឈានទៅបិទបញ្ចប់ក្នុងឆ្នាំ2025
ទូរទស្សនិកជនជាទីគោរពព័ត៌មានជាបន្តអគារសិក្សាថ្មីមួយខ្នង5បន្ទប់នៃសាលាបឋមសិក្សាសៀងណាំនៅស្រុកក្រឡាញ់ខេត្តសៀមរាបត្រូវបានសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការអគារសិក្សាថ្មីមួយខ្នង5បន្ទប់រួមជាមួយអាងស្តុកទឹក1បង្គន់2ខ្លោងទ្វារនិងរបងព័ទ្ធជុំវិញចំណាយថវិកាសរុប$85,000អាមេរិកក្នុងនោះ$35,000អាមេរិកជាថវិការបស់ឯកឧត្តមសៀងណាំអ្នកតំណាងរាស្ត្រមណ្ឌលសៀមរាបនិង$50,000អាមេរិកទៀតជាថវិកាអំណោយរបស់លោកស្រីស៊ីប៊ូយ៉ាហ៊ីសាយ៉ូផ្ដល់តាមរយៈសមាគមគាំទ្រសុខភាពនិងអប់រំសម្រាប់សហគមន៍នៅប្រទេសកម្ពុជានិងសប្បុរសជនជប៉ុនជូនមកឯកឧត្តមសៀងណាំដឹកនាំសាងសង់និងបានការស្ម័គ្រចិត្តបរិច្ចាគដីស្រែទំហំជាង2,000ម៉ែត្រក្រឡាផ្លូវចូលសាលាប្រវែង43ម៉ែត្រនិងទទឹង5ម៉ែត្រពីគ្រួសារលោកញ៉ប៉ក់និងអ្នកស្រីហែនហើយជាអ្នករស់នៅក្នុងភូមិនេះផ្ទាល់អគារសិក្សាថ្មីនេះស្ថិតក្នុងភូមិឫស្សីឃុំរោងគោស្រុកក្រឡាញ់ខេត្តសៀមរាបឯកឧត្តមសៀងណាំមានប្រសាសន៍ថាភូមិចំនួន3នៅមូលដ្ឋាននេះរួមមានភូមិឫស្សីភូមិលបើកនិងភូមិបោះធំកន្លងមកគឺគ្មានសាលារៀនទេកូនចៅប្រជាពលរដ្ឋតំបន់នេះត្រូវធ្វើដំណើរឆ្ងាយដើម្បីទៅសាលាបើក្នុងស្ថានភាពរដូវវស្សាវិញគឺកាន់តែលំបាកធ្វើដំណើរទៅមកដោយឃើញស្ថានភាពនេះនឹងទទួលបានការស្នើសុំពីអាជ្ញាធរមូលដ្ឋានឯកឧត្តមក៏បាននាំតំណាងសមាគមមកពិនិត្យទីតាំងដើម្បីជួយសាងសង់អគារសិក្សាថ្មីនេះឡើងអគារនេះគឺជាអំណោយរបស់លោកស្រីស៊ីប៊ូយ៉ាហ៊ីសាយ៉ូផ្ដល់តាមរយៈសមាគមសិកថ្មីត្បិតតែលោកស្រីទទួលមរណភាពច្រើនឆ្នាំមកហើយប៉ុន្តែគាត់មានទឹកចិត្តស្រឡាញ់ប្រជាជនកម្ពុជានិងបានផ្ដាំទុកពេលគាត់មរណភាពទៅទ្រព្យសម្បត្តិដែលមាននៅសេសសល់របស់លោកស្រីគឺឲ្យយកមកជួយប្រជាជនកម្ពុជាជាពិសេសជួយកសាងអគារសិក្សាសម្រាប់កុមារដើម្បីបានរៀនសូត្រក្លាយជាធនធានមនុស្សប្រកបដោយសីលធម៌មានចំណេះដឹងមានសមត្ថភាពរួមចំណែកកសាងនិងអភិវឌ្ឍសង្គមជាតិកម្ពុជាឲ្យមានការរីកចម្រើនតទៅអនាគតឯកឧត្តមបានរំលឹកផងដែរថារយៈពេល23ឆ្នាំកន្លងមកនេះសមាគមសិកបានជួយឧបត្ថម្ភដល់ខេត្តសៀមរាបនៅតាមបណ្ដាឃុំស្រុកមួយចំនួនមានអគារ37ខ្នងសម្ភារៈសិក្សាសម្ភារៈកីឡាជីកអណ្ដូងស្នប់ចំនួន3646អណ្ដូងកសាងអាងនិងបណ្ដាញចែកចាយទឹកស្អាតពីកន្លែងនៅស្រុកជីក្រែងនិងស្រុកសូត្រនិគមក្នុងនោះលោកស្រីស៊ីប៊ូយ៉ាហ៊ីសាយ៉ូបានជួយកសាងអគារសិក្សាចំនួន11ខ្នងក្នុងឃុំមួយចំនួននៃស្រុកក្រឡាញ់រដ្ឋបាលស្រុកតាឡូសាន់ជ័យបានរៀបចំប្រណាំងទូកត្នោតនិងផ្ទះត្នោតលើកទី3នៅលើផ្ទៃទឹកបឹងព្រះពន្លៃដែលជាបឹងធម្មជាតិមួយស្ថិតក្នុងភូមិផ្ទះរងឃុំផ្ទះរងស្រុកតាឡូសាន់ជ័យខេត្តពោធិ៍សាត់ជាលក្ខណៈមិត្តភាពក្នុងបំណងដើម្បីចូលរួមថែរក្សាទំនៀមទម្លាប់ប្រពៃណីនិងអបអរសាទរព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកលោកសំណារិទ្ធអភិបាលនៃគណៈអភិបាលស្រុកតាឡូសាន់ជ័យបានថ្លែងក្នុងពិធីនោះថានេះជាលើកទី3ហើយដែលរដ្ឋបាលស្រុកតាឡូសាន់ជ័យសហការជាមួយព្រះអនុគុណស្រុកចៅអធិការវត្តសហគមន៍អាជ្ញាធរភូមិឃុំរៀបចំព្រឹត្តិការណ៍ប្រណាំងទូកត្នោតនិងទូកផ្ទះត្នោតសម្រាប់ឲ្យប្រជាពលរដ្ឋនៅក្នុងតំបន់ក៏ដូចជាមកពីតាមបណ្ដាឃុំស្រុកផ្សេងៗចូលរួមទស្សនាកម្សាន្តនៅក្នុងឱកាសអបអរសាទរព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកដែលជាពិធីបុណ្យដ៏ធំមួយរបស់ប្រជាពលរដ្ឋខ្មែរតាំងពីយូរលង់ណាស់មកហើយកាលពីឆ្នាំមុនរដ្ឋបាលស្រុកបានជ្រើសរើសយកតែទូកស្មាច់មកប្រណាំងតែសម្រាប់ឆ្នាំ2023ប្រជាពលរដ្ឋនៅក្នុងតំបន់នេះបានចងក្រងនិងជ្រើសរើសយកទូកត្នោតផ្ទះត្នោតនៅក្នុងមូលដ្ឋានដែលមានចំនួន8គូនិងផ្ទះត្នោតមាន4គូសម្រាប់ចូលរួមប្រណាំងរយៈពេល2ថ្ងៃលោកបានថ្លែងថាបឹងព្រះពន្លៃគឺជាបឹងធម្មជាតិមួយមានផ្ទៃដី274ហិកតាមានអំណោយផលល្អសម្បូរទៅដោយធនធានធម្មជាតិជាពិសេសប្រភេទសត្វស្លាបរាប់ម៉ឺនក្បាលរស់នៅជាអចិន្ត្រៃយ៍ជាច្រើនឆ្នាំមកហើយដោយសារបឹងព្រះពន្លៃជាបឹងធម្មជាតិមានអំណោយផលនិងសម្បូរទៅដោយធនធានធម្មជាតិនោះរដ្ឋបាលខេត្តពោធិ៍សាត់បានដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ដល់រដ្ឋបាលស្រុកអាជ្ញាធរភូមិឃុំនិងសហគមន៍ភូមិត្រូវបង្កើនការយកចិត្តទុកដាក់គ្រប់គ្រងថែរក្សាការពារជាប់ជាប្រចាំ
មិនឲ្យជនណាម្នាក់មកបំផ្លិចបំផ្លាញឡើយដោយបានចាត់ទុកថាទាំងសត្វស្លាបនិងទាំងធនធានធម្មជាតិនៅក្នុងបឹងព្រះពន្លៃនេះតែងតែបានបង្កើនឲ្យភ្ញៀវទេសចរនៅក្នុងស្រុកនិងក្រៅស្រុកមកទស្សនាកម្សាន្តជារៀងរាល់ពេលរសៀលមិនលួសថ្ងៃធ្វើឲ្យជីវភាពបងប្អូននៅទីនេះកាន់តែធូរធារមួយកម្រិតតាមរយៈការលក់ដូរនិងការជួយដឹកជញ្ជូនភ្ញៀវជាដើមលោកបានថ្លែងទៀតថារដ្ឋបាលខេត្តក៏ដូចជាប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានបង្កើតឲ្យមានកម្មវិធីបុណ្យជាតិអន្តរជាតិពិសេសព្រឹត្តិការណ៍កីឡាប្រណាំងទូកគ្រប់ប្រភេទនេះតាមបណ្ដារាជធានីខេត្តស្រុកក្រុងខណ្ឌនេះឡើងដើម្បីឲ្យប្រជាពលរដ្ឋបានទស្សនាកម្សាន្តប្រកបដោយភាពសប្បាយរីករាយនិងប្រកាន់ភ្ជាប់អំពីគោលការណ៍ពង្រឹងនិងអនុវត្តវិធានការសុវត្ថិភាពស្ថិរភាពលោកបានលើកឡើងថាឆ្នាំនេះក៏ដូចជាឆ្នាំកន្លងមកដោយបានការចូលរួមជួយឧបត្ថម្ភទាំងថវិកានិងសម្ភារៈពីសំណាក់ព្រះសង្ឃមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធអាជីវករនិងប្រជាពលរដ្ឋនោះទើបធ្វើឲ្យរដ្ឋបាលស្រុកមានលទ្ធភាពរៀបចំប្រណាំងទូកត្នោតនិងផ្ទះត្នោតជាលើកទី3នេះឡើងប្រព្រឹត្តទៅដោយភាពរលូននិងមានអ្នកចូលរួមទស្សនាជិត 10,000 នាក់ទស្សនិកជនជាទីគោរពរដ្ឋបាលខេត្តបាត់ដំបងដង្ហែអង្គកឋិនទានសាមគ្គីទៅវេប្រគេនព្រះសង្ឃឬវត្តឯករាំងសីក្នុងស្រុកឯកភ្នំរដ្ឋបាលខេត្តបាត់ដំបងដឹកនាំដោយឯកឧត្តមអ៊ុយរីប្រធានក្រុមប្រឹក្សាខេត្តបាត់ដំបងនិងលោកជំទាវឯកឧត្តមសុកលូអភិបាលខេត្តបាត់ដំបងរួមទាំងសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តប្រធានមន្ទីរអង្គភាពជុំវិញខេត្តនិងមន្ត្រីរាជការបានស្រុះស្រួលគ្នាធ្វើបុណ្យកឋិនទានសាមគ្គីដង្ហែទៅវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់កាលត្រីមាសក្នុងពុទ្ធសីមាវត្តឯករាំងសីយារាមហៅឯករាំងសីស្ថិតក្នុងភូមិព្រែកនរិនឃុំព្រែកនរិនស្រុកឯកភ្នំដើម្បីប្រមូលបច្ច័យសាងសង់សាលាអនុគុណសម្រាប់ស្រុកឯកភ្នំកម្មវិធីបុណ្យកឋិនទានសាមគ្គីនេះបានដង្ហែចេញពីសាលាខេត្តបាត់ដំបងឆ្ពោះទៅកាន់វត្តឯករាំងសីយារាមហៅឯករាំងសីដើម្បីវេប្រគេនត្រៃជីវរដល់ព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងពុទ្ធសីមាដើម្បីទ្រទ្រង់នៅព្រះពុទ្ធសាសនាឲ្យបានថ្កុំថ្កើងរុងរឿងនិងជាគុណប្រយោជន៍ក្នុងការកសាងសមិទ្ធផលនានាក្នុងបរិវេណវត្តតាមពុទ្ធឱវាទនៃព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាអង្គកឋិនទាននេះគឺប្លែកវិសេសខ្លាំងណាស់ជាងបុណ្យដទៃទៀតហើយបុណ្យកឋិនទានសាមគ្គីនេះគឺជាបុណ្យមួយដ៏ធំក្នុងចំណោមបុណ្យធំៗជាច្រើនខាងវិស័យព្រះពុទ្ធសាសនាដែលពុទ្ធបរិស័ទតែងតែប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំចាប់ពីថ្ងៃចេញព្រះវស្សាដែលមានរយៈពេល29ថ្ងៃក្នុងគោលបំណងជួយផ្គត់ផ្គង់ដល់ព្រះសង្ឃផងក៏ដូចជាការចូលរួមចំណែកថែរក្សាវប្បធម៌ប្រពៃណីដ៏ល្អផូរផង់លើកកម្ពស់វិស័យព្រះពុទ្ធសាសនាឲ្យកាន់តែមានការរីកចម្រើនថ្កុំថ្កើងរុងរឿងផងជាងនេះទៀតគឺប្រមូលបច្ច័យវេប្រគេនដល់ព្រះសង្ឃសម្រាប់កសាងសមិទ្ធផលនានាក្នុងវត្តជាប្រយោជន៍ដល់ព្រះសង្ឃក៏ដូចជាពុទ្ធបរិស័ទក្នុងការធ្វើបុណ្យទានបំពេញកុសលជាបន្តទៀតទស្សនិកជនជាទីគោរពព័ត៌មានជាបន្តក្រុមហ៊ុន JS ទឹកត្រជាកម្មនៅប្រទេសថៃដង្ហែអង្គកឋិនទានសាមគ្គីមកវត្តពោធិ៍កែវព្រះនេត្រព្រះក្នុងខេត្តបន្ទាយមានជ័យក្នុងរដូវបុណ្យកឋិនទាននាឆ្នាំនេះក្រុមហ៊ុន JS ទឹកត្រជាកម្មជីនស៊ុនហុងស៊ុននៅប្រទេសថៃដឹកនាំដោយលោកឡាវប៊ូតាំងជាប្រធានក្រុមហ៊ុនបានផ្ដើមប្រារព្ធធ្វើពិធីបុណ្យកឋិនទានសាមគ្គីមួយដង្ហែទៅប្រគេនព្រះសង្ឃគង់ក្នុងវត្តពោធិ៍កែវស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យដើម្បីប្រមូលបច្ច័យកសាងសាលាធម្មសភាថ្មីមួយខ្នងបណ្ដោយ60ម៉ែត្រទទឹង28ម៉ែត្រកម្ពស់2ជាន់ស្មើនឹង15ម៉ែត្រដែលមកដល់ពេលនេះកសាងបានប្រមាណ 60% ហើយនៅខ្វះខាតថវិកាសម្រាប់កសាងបន្តទៀតព្រះបញ្ញាបញ្ចតោហ៊ុនហេងចាស់អធិការវត្តពោធិ៍កែវមានត្រាធិការថាបុណ្យកឋិនទានសាមគ្គីដែលបានប្រព្រឹត្តឡើងក្នុងឱកាសនេះគឺជាទានដ៏ប្រសើរវិសេសវិសាលមួយផុសចេញពីទឹកចិត្តដិតជាប់សទ្ធាឃ្លាវខ្លាបរិសុទ្ធរបស់ម្ចាស់ដើមបុណ្យដែលបានចំណាយទ្រព្យធនកសាងឲ្យកើតជាបុណ្យកឋិនទាននេះឡើងដើម្បីវេប្រគេនព្រះភិក្ខុសង្ឃ
លោកឡៅប៊ូតាំងបានបញ្ជាក់ថាចំពោះរូបលោកនិងក្រុមគ្រួសារព្រមទាំងក្រុមហ៊ុនទាំងមូលពេញចិត្តក្នុងការមកធ្វើបុណ្យនៅវត្តនេះអាស្រ័យដោយមើលឃើញថានៅមានការខ្វះខាតសមិទ្ធផលខ្លះពិតប្រាកដមែនហើយលោកបដិញ្ញាចិត្តថានៅឆ្នាំក្រោយនឹងដង្ហែអង្គឋិនមកវត្តពោធិ៍កែវស្រុកប្រណិតព្រះបន្តទៀតគួរបញ្ជាក់ផងដែរថាបច្ច័យដែលទទួលបានក្នុងពិធីបុណ្យកឋិនទាននេះមាន63លាន876,000រៀលប្រាក់បាតថៃចំនួន 287,429 បាតប្រាក់ដុល្លារចំនួន 36,030 ដុល្លារអាមេរិកដោយឡែកសម្រាប់ក្រុមហ៊ុនទឹកត្រជាក់កម្មលោកបានបន្ថែមបច្ច័យសង្កត់ត្រៃចំនួន 30,000 ដុល្លារអាមេរិកនិងបានឧបត្ថម្ភអនុវិទ្យាល័យព្រះនេត្រព្រះចំនួន 12 លានរៀលផងដែរទូរទស្សនិកជនជាទីគោរពក្នុងពិធីប្រណាំងទូករយៈពេល2ថ្ងៃនៅខេត្តកំពង់ស្ពឺមានភ្ញៀវជាតិអន្តរជាតិមកទស្សនាកម្សាន្តយ៉ាងច្រើនសន្ធឹកសន្ធាប់ដោយសារកំណើនទេសចរមកកំសាន្តក្នុងខេត្តកំពង់ស្ពឺក្នុងកម្មវិធីប្រណាំងទូកថ្ងៃទី18និងទី19ខែវិច្ឆិកាឆ្នាំ2023មានប្រមាណជាង 400,000 នាក់រយៈពេល2ថ្ងៃនេះទើបធ្វើឲ្យកម្លាំងសន្តិសុខសណ្ដាប់ធ្នាប់រួមមានកម្លាំងនគរបាលកងរាជអាវុធហត្ថនិងកម្លាំងយោធាយ៉ាងច្រើនចេញមករៀបចំសណ្ដាប់ធ្នាប់សាធារណៈដើម្បីបង្កលក្ខណៈងាយស្រួលដល់ភ្ញៀវជាតិនិងអន្តរជាតិមកកំសាន្តក្នុងខេត្តកំពង់ស្ពឺនេះបើយោងតាមសម្ដីលោកស្នងការរងនគរបាលខេត្តលោកឧត្តមសេនីយ៍ត្រីតាប់ឡនទទួលផែនរៀបចំសណ្ដាប់ធ្នាប់សាធារណៈនៅក្នុងខេត្តកំពង់ស្ពឺលោកសសុពុត្រាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកំពង់ស្ពឺបានបញ្ជាក់ថាក្នុងនាមលោកជាក្រុមយុវជនសសយក លោកមានទឹកចិត្តសប្បាយរីករាយយ៉ាងក្រៃលែងខណៈពេលដែលរដ្ឋបាលខេត្តបានរៀបចំឲ្យមានកម្មវិធីនេះឡើងដើម្បីឲ្យប្រជាពលរដ្ឋក៏ដូចជាកម្មករនិយោជិកបានមកកម្សាន្តនៅការប្រគំតន្ត្រីកីឡាប្រដាល់តាំងពីពណ៌បង្កឲ្យមានភាពសប្បាយរីករាយនៅថ្ងៃចុងសប្តាហ៍ក្រោយពីការបំពេញការងារនឿយហត់រួចមកដើម្បីអបអរសាទរព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអអំបុករដ្ឋបាលខេត្តកំពង់ស្ពឺបានរកឃើញទូកដែលប្រណាំងបានជ័យលាភីចំណាត់ថ្នាក់លេខ1លេខ2និងលេខ3នៅក្នុងពិធីប្រណាំងទូករយៈពេល2ថ្ងៃចាប់ពីថ្ងៃទី18ដល់ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2023បើយោងតាមរបាយការណ៍របស់មន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ស្ពឺបានឲ្យដឹងថាទូកខ្នាតអន្តរជាតិទទួលបានជ័យលាភីលេខ1បានប្រាក់ឧបត្ថម្ភ3លានរៀលជ័យលាភីលេខ2ទទួលបាន2លាន5សែនរៀលជ័យលាភីលេខ3ទទួលបានទឹកប្រាក់2លានរៀលទូកផ្កាចាបរោះចំណុះ12នាក់ទទួលជ័យលាភីលេខ1ឧបត្ថម្ភចំនួន2លានរៀលជ័យលាភីលេខ2 1លាន50ម៉ឺនរៀលទូកផ្កាចាបរោះចំណុះ8នាក់ជ័យលាភីលេខ1ទទួលបានការឧបត្ថម្ភ2លានរៀលជ័យលាភីលេខ2ទទួលបាន1លាន5សែនរៀលចំណែកជ័យលាភីលេខ3ទទួលបាន1លានរៀលគួរបញ្ជាក់ថារយៈពេល2ថ្ងៃគឺថ្ងៃទី18និងទី19ខែវិច្ឆិកាឆ្នាំ2023ក្នុងខេត្តកំពង់ស្ពឺក៏មានវត្តមានឯកឧត្តមហ៊ុនម៉ាណីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈឯកឧត្តមយឹមសុខុមប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមវៃសំណាងអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺនិងអ្នកមុខអ្នកការជាច្រើនរូបទៀតបានអញ្ជើញចូលរួមជាគណៈអធិបតីនិងភ្ញៀវកិត្តិយសញ៉ាំងឲ្យកម្មវិធីនោះមានភាពអធិកអធមផងដែរទូរទស្សនិកជនជាទីគោរពយុវជនមានពិការភាព4រូបបានទទួលមេដាយមាសនិងសំរឹទ្ធពីការប្រកួតផ្នែកព័ត៌មានវិទ្យាពីទីក្រុងអាប៊ូដាប៊ីឯកឧត្តមអែមច័ន្ទមករារដ្ឋលេខាធិការនិងជាអគ្គលេខាធិការក្រុមប្រឹក្សាសកម្មភាពជនពិការបានមានប្រសាសន៍ថានៅឆ្នាំ2023នេះយុវជនមានពិការភាពសរុប34រូបត្រូវបានជ្រើសរើសដើម្បីយកមកប្រកួតនៅកម្រិតថ្នាក់ជាតិជាលទ្ធផលយុវជនមានពិការភាពសរុប23រូបបានជាប់ជម្រើសកម្រិតថ្នាក់ជាតិដែលជាការជ្រើសរើសនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់កម្រិតអន្តរជាតិឯកឧត្តមបន្តថាដោយសារលទ្ធភាពនៃការឧបត្ថម្ភសម្រាប់ការធ្វើដំណើរទៅប្រកួតប្រជែងកម្រិតអន្តរជាតិនៅក្រៅប្រទេសមានកម្រិតទើបអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាសកម្មភាពជនពិការជ្រើសរើសយកតែបេក្ខជនចំនួន4រូបដែលមានពិន្ទុខ្ពស់ជាងគេតាមលំដាប់លំដោយដើម្បីទៅចូលរួមប្រកួតដោយផ្ទាល់នៅទីក្រុងអាប៊ូដាប៊ីសហព័ន្ធអារ៉ាប់អេមីរ៉ាតដោយឡែកបេក្ខជនយុវជនមានពិការភាពដែលនៅសល់សរុប19រូបទៀតត្រូវបានចូលរួមប្រកួតប្រជែងជាលក្ខណៈអនឡាញឯកឧត្តមបន្តទៀតថាជាលទ្ធផលយុវជនមានពិការភាពចំនួន4រូប
បានទទួលមេដាយមាសនិងសម្រិតពីការប្រកួតប្រជែងជាសកលផ្នែកព័ត៌មានវិទ្យាពីទីក្រុងអាប៊ូដាប៊ីសហព័ន្ធអារ៉ាប់អេមីរ៉ាតជួនជាតិមាតុភូមិគួរជាទីមោទនៈព្រមទាំងបានជួយលើកស្ទួយមុខមាត់របស់ប្រទេសជាតិទាំងមូលជាមួយនោះការប្រកួតនេះគឺប្រកួតលើវិញ្ញាសាចំនួន6រួមមានវិញ្ញាសា e-tool presentation វិញ្ញាសា e-tool spreadsheet វិញ្ញាសា e-laf map វិញ្ញាសា e-content វិញ្ញាសា e-creative smart car និងវិញ្ញាសា e-creative loti ដែលផ្ដល់ចំណាត់ថ្នាក់ជា3ប្រភេទគឺលេខ1 best លេខ2 excellent លេខ3 good ឯកឧត្តមបន្តថាយុវជនដែលទទួលបានមេដាយមាសនិងសម្រិតទាំង4រូបនោះរួមមានយុវជនមានពិការភាពឈ្មោះចនពៅស៊ីរ៉ាណូអាយុ15ឆ្នាំពិការកាយសម្បទាបានទទួលជ័យជំនះឈ្នះបានមេដាយលេខ1ស្មើនឹងមេដាយមាសចំនួន1គ្រឿងលើវិញ្ញាសា e-laf map លក្ខណៈជាឯកបុគ្គលដែលឡែកការប្រកួតប្រជែងលក្ខណៈជាក្រុមទទួលបានលេខ3ស្មើនឹងមេដាយសម្រិតចំនួន4គ្រឿងលើវិញ្ញាសា e-content ដែលមានជ័យលាភីទី1យុវជនចនពៅស៊ីរ៉ាណូអាយុ15ឆ្នាំពិការកាយសម្បទាមកពីវិទ្យាល័យព្រះស៊ីសវ័តសាលារៀនជំនាន់ថ្មីទី2យុវជនយេនមិថុនាអាយុ19ឆ្នាំពិការកាយសម្បទាមកពីអង្គការឡាវ៉ាឡាសិក្សានៅវិទ្យាល័យហ៊ុនសែនតាខ្មៅ3យុវជនបូវិសាលអាយុ22ឆ្នាំពិការកាយសម្បទាមកពីអង្គការឡាវ៉ាឡាសិក្សានៅវិទ្យាល័យហ៊ុនសែនតាខ្មៅ4យុវជនសឹមសៀងហាយអាយុ16ឆ្នាំពិការកាយសម្បទាមកពីអង្គការឡាវ៉ាឡាសិក្សានៅវិទ្យាល័យហ៊ុនសែនតាខ្មៅជាមួយនោះឯកឧត្តមក៏បានស្នើសុំដល់រដ្ឋមន្ត្រីក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាដើម្បីលើកសំណើជូនដល់នាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអនុញ្ញាតឲ្យយុវជនមានពិការភាពជាប់ជ័យលាភីចូលរួមសម្ដែងការគួរសមដើម្បីលើកទឹកចិត្តដល់យុវជនមានពិការភាពដែលយកជ័យជំនះជាមេដាយមាសនិងមេដាយសម្រិតជូនជាតិមាតុភូមិឯកឧត្តមជាសុមេធីរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងជាប្រធានក្រុមប្រឹក្សាសកម្មភាពជនពិការបានមានប្រសាសន៍ថាឯកឧត្តមពិតជាមានមោទនភាពបំផុតដែលយុវជនមានពិការភាពបានខិតខំប្រឹងប្រែងប្រកួតប្រជែងដណ្ដើមយកជ័យជំនះព្រមទាំងទទួលបាននូវមេដាយមាសនិងសម្រិតជូនជាតិមាតុភូមិជាការឆ្លើយតបឯកឧត្តមរដ្ឋមន្ត្រីបានឯកភាពលើសំណើនេះនិងជូនទៅដល់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជាមួយនេះឯកឧត្តមរដ្ឋមន្ត្រីបានណែនាំឲ្យមន្ត្រីក្រសួងធ្វើបានសម្គាល់ជនមានពិការភាពដល់យុវជនមានពិការភាពជ័យលាភីចំនួន4រូបនិងជនមានពិការភាពដទៃទៀតដើម្បីផ្ដល់ភាពងាយស្រួលដល់ពួកគាត់ទទួលបានការយោគយល់ច្រើនពីស្ថាប័នរដ្ឋនិងស្ថាប័នឯកជននិងណែនាំឲ្យក្រសួងរៀបចំកន្លែងសមរម្យឲ្យយុវជនមានពិការភាពនិងយុវជនមានពិការភាពជ័យលាភីទាំងអស់ដែលធ្លាប់បានប្រកួតឲ្យចូលរួមក្នុងទិវាជនមានពិការភាពកម្ពុជាលើកទី25នៅទីក្រុងកោះពេជ្រនៅថ្ងៃទី4ខែធ្នូឆ្នាំ2023ខាងមុខនេះក្រោមអធិបតីភាពនាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតគួរបញ្ជាក់ថាចំពោះការរៀបចំកម្មវិធីប្រកួតប្រជែងជាសកលផ្នែកព័ត៌មានវិទ្យាសម្រាប់យុវជនមានពិការភាពត្រូវបានផ្ដើមគំនិតរៀបចំឡើងដោយកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េជាមួយអង្គការសង្គមស៊ីវិលនិងវិស័យឯកជនមកពីប្រទេសផ្សេងៗនៅទូទាំងពិភពលោកដែលកម្មវិធីប្រកួតប្រជែងនេះត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ2011មកម្លេះដោយបានផ្លាស់ប្ដូរពីប្រទេសមួយទៅប្រទេសមួយលោកស្រីប្រិមត្តទូរទស្សនិកជនជាតិគោរពព័ត៌មានជាតិរបស់ទូរទស្សន៍ជាតិកម្ពុជាដែលលោកអ្នកទៅបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញទូរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិខណៈនេះនាងខ្ញុំញ៉ែម៉ាលីណាតរួមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា